អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមាសសុខសុភាពិចារណាចូលផលិតកម្មហងមាខណៈដែលមហាជនជាច្រើនមើលឃើញថាមាសសុខសុភាកំពុងល្បីល្បាញខ្លាំងនៅក្នុងត្រណមថោនោះស្រាប់តែពេលថ្មីថ្មីនេះនៅក្នុងចំណុចផ្ទាល់ជាមួយសារព័ត៌មានមួយតារាចម្រៀងល្បីល្បាញរូបនេះបានសារភាពថានាងកំពុងពិចារណាចូលផលិតកម្មធំហងមាហើយនៅក្នុងចំណុចនោះផងដែរអ្នកសារព័ត៌មានបានសួរទៅមាសសុខសុភាថាមហាជនជាច្រើនកំពុងចាប់អារម្មណ៍គឺព័ត៌មានថាមាសសុខសុភានឹងទៅចូលរួមជាមួយផលិតកម្មរស្មីហងមាសនៅពេលឆាប់ឆាប់ខាងមុខនេះតើរហូតមកដល់ពេលនេះអាចបញ្ជាក់ច្បាស់ច្បាស់បានទេថាសុភានឹងចូលទៅហងមាសមែនឬ 100% មិនទៅហងមាសទេមាសសុខសុភាឆ្លើយវិញថាចំពោះរឿងចូលហងមាសនេះខ្ញុំកំពុងតែពិចារណាហើយត្រូវការពេលវេលាគិតឲ្យបានច្បាស់លាស់ជាមុនសិនមានមិត្តភ័ក្តិនៅទីនោះគាត់ចង់ឲ្យខ្ញុំទៅដែរព្រោះគាត់ចង់ឃើញសកម្មភាពថ្មីថ្មីរបស់យើងនៅក្នុងឆ្នាំថ្មីនេះហើយខ្ញុំគិតថាហងមាសពេលនេះគាត់ក៏មានការងារសិល្បៈច្រើនដែរប៉ុន្តែខ្ញុំត្រូវការលក្ខខណ្ឌរបស់ខ្ញុំដែរគឺដូចខ្ញុំធ្លាប់ប្រាប់អញ្ចឹងថាខ្ញុំត្រូវការសិទ្ធិសេរីភាពខ្ញុំយល់ថាបើហងមាសគាត់ចង់បានខ្ញុំមែនគាត់នឹងយល់ស្របតាមសំណើរបស់យើងដែលចង់បានជាពុំខានអ្នកសារព័ត៌មានបន្តសួរថាតើពេលណាសុភាអាចបញ្ជាក់បានថារឿងទៅហងមាសខ្លាយជាការពិនសុភាឆ្លើយថាដោយខ្ញុំថាអញ្ចឹងបើលក្ខខណ្ឌយើងទាំងសងខាងត្រូវគ្នាហើយនោះទើបត្រូវបានទៅតែបើយើងមិនទាន់និយាយគ្នាច្បាស់លាស់អញ្ចឹងមិនទាន់កំណត់ពេលវេលាបាននោះទេខ្ញុំមានមិត្តភ័ក្តិនៅទីនោះគេចង់ឲ្យខ្ញុំទៅហងមាសមែនតែសំខាន់លើការសម្រេចចិត្តរបស់យើងដែរហើយខ្ញុំមើលឃើញហងមាសគាត់រីកចម្រើនដែរពេលហ្នឹងសំណួរចុងក្រោយរបស់អ្នកសារព័ត៌មានតាកតងនឹងការច្រៀងនៅរដូវក្តៅនេះវិញសុភាត្រូវគេបានប្រមាណថារកប្រាក់ចំណូលបានជាច្រើនម៉ឺនដុល្លារក្នុងមួយខែមួយខែព្រោះច្រៀងតាមខនសឺតមិនក្រោម20កម្មវិធីទេក្នុងមួយខែអញ្ចឹងតើអាចប្រាប់បានទេថារកប្រាក់ចំណូលបានក្នុងមួយខែមួយខែប៉ុន្មានដែរនៅខែក្តៅនឹងខ្ញុំអាចប្រាប់បានថាខ្ញុំជាប់ច្រៀងកម្មវិធីគេយ៉ាងហោចណាស់15ទៅ20កម្មវិធីដែរក្នុងមួយខែមួយខែអញ្ចឹងប្រាក់ចំណូលវិញបានច្រើនដែរតែខ្ញុំមិនអាចសន្និដ្ឋានថាបានប៉ុន្មានទេព្រោះអីមានកម្មវិធីខ្លះតូចខ្លះធំអញ្ចឹងយើងមិនអាចយកបានតម្លៃស្មើគ្នាបានទេខ្ញុំក៏ឆ្លៀតច្រៀងតាមកម្មវិធីសម្រាប់សធននានាដោយមិនយកលុយផងដែរឲ្យតែតាក់ទងនឹងការងារជួយសង្គមគឺមិនគិតលុយទេចាគឺថាពេលនេះមាសសុខសុភាកំពុងតែពិចារណាដើម្បីទៅផលិតកម្មហងមាសហើយយ៉ាងណាមិញមាសសុខសុភាបាននិយាយថាបើសិនជាលក្ខខណ្ឌត្រូវគ្នាគាត់នឹងអាចចូលទៅផលិតកម្មហងមាសយ៉ាងណាមិញតាមរយៈបទសម្ភាសន៍នេះយើងឃើញថាមាសសុខសុភាទោះជាសប្តាហ៍ថ្ងៃនេះមាសសុខសុភានៅផលិតកម្មថោនប៉ុន្តែប្រាក់ចំណូលរបស់មាសសុខសុភាគឺថាមិនតិចនោះទេក្នុងមួយខែមួយខែដោយគាត់មានកម្មវិធីច្រៀងមិនថាតូចមិនថាធំនោះទេគឺក្នុងមួយខែច្រើនមែនទែនគឺគាត់បាននិយាយថា15ទៅ20កម្មវិធីឯណោះដោយក្នុងនោះមានកម្មវិធីសប្បុរសធម៌ប៉ុន្តែគាត់មិនបានយកប្រាក់ចំណូលនោះទេ
យើងចាំមើលទាំងអស់គ្នាថាតើមានសុខសុភានឹងចូលក្នុងផលិតកម្មរស្មីហងមាសដែរឬទេចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា